I've been rolling on the way, them broken scorching day, them what's up though tang the lay. I like it, my phone called you man to name. I started all alone. Find you be jump with sun. I started all alone. You feel me? Don't you know you may throw away you know. ខ្ញុំឆ្នាំថ្មីឡើងមកវេលកាមធូធូយឺចាំមកឆ្នាំទៀតស្គាល់គ្រប់ស្នៀតកាត់ចោលសម្ពាធសុំសបាយទេចំពោះម៉ាក់ដែលឲ្យអស់ដៃក៏មិនសង្ស័យយ៉ាងនេះទៅថែមទៀតថ្ងៃកូនហើយអីថែមប្រាំមិនឲ្យជើកុំនិយាយរឿងការងារអូអេភីម៉ាត់ហ្វាគីងបើដែរបិស្តោះភ្លីវិញអូអាម៉ាល់សាយពីគេមកទីមកពូនមកទីប្រូស្គីចំគ្រួសារបរមីទៅដល់សុខថៃគេហើយនៅបារមីគេមកក៏រីកមកគេឈ្មោះខ្ញុំរីករកជីអូឆ្នាំថ្មីខែ